អរគុណសភាពនារីចង់បានរួមសម្រាប់ស្រស់ស្អាតភាពចេញទៅក្រៅមានជំនឿចិត្តកុំភ្លេចមីស្ទីនបាទអរគុណជាបន្តទៀតសូមជួបជាមួយនឹងការបោះស្រាយបទចម្រៀងរួមគ្នាពីវត្តមានលោកហូឡូវីនិងលោកអ៊ីណូសូមចាំមើល Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn.